សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនោះផ្ទះប្រពន្ធលោកកែវិស្នាត្រូវទឹកជំនន់ហូរចូលខ្ទេចហើយជីវិតគ្រួសាររបស់តារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពលោកកែវិស្នាបានធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនពិតជាពេញចិត្តនិងសរសើរគ្រប់គ្នាក្រោយលោកនិងភរិយាតែងតែបង្ហាញនូវភាពផ្អែមល្ហែមជាមួយគ្នាជានិច្ចក្រុមបរិយាកាសពោពេញដោយក្តីសង្ឃ ដោយសារតែសុភមង្គលនឹងការយកចិត្តទុកដាក់របស់តារាប្រុសរូបនេះចំពោះគ្រួសារនេះហើយទើបធ្វើឲ្យភរិយាជាទីស្រឡាញ់របស់លោកបានបង្ហើបនៅអារម្មណ៍ផ្ទាល់ខ្លួនធ្វើឲ្យអ្នកលេងបណ្ដាញសង្គមច្រើនណែននិងសរសើរដល់ពួកគេគ្រប់គ្នាយ៉ាងណាមិញប្រិមត្តប្រកាសជាជ្រាបច្បាស់រួចហើយដែលប៉ុន្មានជាង1សប្ដាហ៍កន្លងទៅនេះគេសង្កេតឃើញថាអាកាសធាតុប្រែប្រួលមានភ្លៀងធ្លាក់ស្ទើរគ្រប់ទីកន្លែងបណ្ដាលឲ្យមានទឹកជំ
បានបង្ហោះបង្ហាញពីផ្ទះរបស់នាងដែលនៅឯស្រុកកំណើតត្រូវទឹកជំនន់លិចលង់និងខូចខានទ្រព្យសម្បត្តិមួយចំនួនក្នុងនោះផងដែរភរិយាតារាចម្រៀងប្រចាំផលិតកម្មសាន់ដេរូបនេះបានលើកឡើងថាចប់ហើយផ្ទះខ្ញុំនៅស្រុកកំណើតលិចអស់ហើយឈុតសាឡុងក្រញូងសើមខ្ទេចអស់ហើយប៉ាស្រឡាញ់គ្រឿងអញ្ចឹងផងឲ្យធ្វើផ្ទះថ្មីយូរណាស់ហើយអត់ព្រមទេទាល់តែលិចអញ្ចឹងបានព្រមធ្វើថ្មីប៉ាខ្ញុំចរិតបុរាណណាស់ចាពេលនេះផ្ទះរបស់ភរិយាលោកកៅវាសនាដែលនៅឯស្រុកកំណើតនោះត្រូវបានទឹកធ្វើឲ្យលិចលង់ខូចខាតសម្ភារៈក្នុងផ្ទះជាច្រើនផងដែរតាមរយៈរូបភាពនេះឃើញថាទឹកពិតជាឡើងខ្ពស់មែនទែនលិចលង់អស់ហើយដោយក្នុងនោះភរិយាលោកកែវវាសនាក៏បាននិយាយថាប៉ារបស់គាត់ជាមនុស្សចរិតបុរាណឲ្យធ្វើផ្ទះថ្មីយូរហើយតែមិនព្រមធ្វើទេទាល់តែទឹកលិចអញ្ចឹងបានព្រមធ្វើចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា